សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe នៅនាងជាទីមេត្រីសក្តិរេការតាក់តងទៅនឹងរឿងចោតសួរអំពីមូលដ្ឋានទ័ពជើងទឹករៀមវិញគឺសហរដ្ឋអាមេរិកអះអាងជាថ្មីទៀតថាប្រទេសមហាអំណាចមួយនេះនឹងបន្តជួយរក្សាអធិបតេយ្យជាតិរបស់កម្ពុជាប៉ុន្តែទន្ទឹមនឹងគ្នានេះសហរដ្ឋអាមេរិកបន្តចោតសួរកម្ពុជារឿងមូលដ្ឋានទ័ពជើងទឹករៀមដែលសង្ស័យថាជាទីតាំងឈរជើងរបស់យោធាចិននៅកម្ពុជាចាត់អ្នកវិភាគយល់ឃើញថាភាគីកម្ពុជាគួរតែបង្ហាញដំណាភាពជាងនេះដើ
រាយការណ៍ព័ត៌មាននេះការបដិញ្ញាចិត្តគាំទ្រដល់អធិបតេយ្យជាតិកម្ពុជានេះធ្វើឡើងនៅក្នុងជំនួបប្រវាងឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាលោក Patrick Murphy និងរដ្ឋមន្ត្រីការពារជាតិលោកទៀបាញ់កាលពីថ្ងៃទី21ខែកញ្ញាស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាបានបង្ហោះសារនៅលើទំព័រ Facebook ផ្លូវការរបស់ខ្លួនថានេះគឺជាជំនួបប្រកបដោយផ្លែផ្កាដោយភាគីទាំងពីរបានពិភាក្សាគ្នាអំពីវិស័យជាសក្តានុពលមួយចំនួននៃកិច្ចសហប្រតិបត្តិការរឹងមាំផ្នែកសន្តិសុខចំណែកគេហទំព័រក្រសួងការពារជាតិអះអាងថានៅក្នុងជំនួបនេះលោក Patrick Murphy ក៏បានលើកយកពីបញ្ហាមូលដ្ឋានកងទ័ពជើងទឹករៀមមកពិភាក្សាគ្នាជាមួយលោកទៀបាញ់ផងដែរមូលដ្ឋានទ័ពរៀមនេះត្រូវបានមន្ត្រីការពារជាតិអាមេរិកនិងសារព័ត៌មានបរទេសនានារាយការណ៍ការពីពាក់កណ្ដាលឆ្នាំ2019កន្លងទៅថារដ្ឋាភិបាលលោកហ៊ុនសែនបានអនុញ្ញាតឲ្យយោធាចិនបោះទីតាំងនៅទីនោះនិងស្តុកទុកបរិក្ខារយោធាក្នុងគោលដៅវាទីដែនអំណាចរបស់ចិននៅក្នុងតំបន់ទោះយ៉ាងណាលោកទៀបាញ់បានឆ្លើយតបជាថ្មីទៀតថាមូលដ្ឋានទ័ពរៀមនេះជារបស់ផ្ដាច់មុខរបស់កម្ពុជាមិនមែនជារបស់កងទ័ពបរទេសណានោះទេហើយរដ្ឋធម្មនុញ្ញក៏មិនអនុញ្ញាតឲ្យមានមូលដ្ឋានទ័ពបរទេសនៅលើទឹកដីខ្មែរនោះដែរលោកបញ្ជាក់ទៀតថាមូលដ្ឋានកងទ័ពជើងទឹករៀមនេះមានទំហំតូចទឹករាក់មិនឆ្លើយតបទៅនឹងកប៉ាល់ឬនាវាធំធំចូលចតនោះទេអាស៊ីស្រីមិនអាចសុំការឆ្លើយបំភ្លឺរឿងនេះបន្ថែមពីអ្នកនាំពាក្យក្រសួងការពារជាតិលោកឈុំសុជាតិបាននៅឡើយទេនៅថ្ងៃទី23កញ្ញាដោយលោកមិនលើកទូរស័ព្ទចំណែកអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផានក៏មិនអាចតាក់ទងដើម្បីសុំការបកស្រាយបានដូចគ្នាដោយឡែកមន្ត្រីកិច្ចការសាធារណៈនៃស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាលោក Aaron Swatches មិនបានបង្ហើបឲ្យដឹងពីចំណុចនេះទេដោយលោកគ្រាន់តែបញ្ជាក់ថាសហរដ្ឋអាមេរិកបដិញ្ញាចិត្តគាំទ្រដល់អធិបតេយ្យជាតិកម្ពុជានិងរិះរោកវិធីដើម្បីពង្រីកកិច្ចសហប្រតិបត្តិការយោធារវាងប្រទេសទាំងពីរជំនួបដ៏កម្ររវាងឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកជាមួយប្រមុខការពារជាតិកម្ពុជានេះធ្វើឡើងមួយសប្តាហ៍ក្រោយពេលសហរដ្ឋអាមេរិកបានប្រកាសដាក់ទណ្ឌកម្មក្រុមហ៊ុនចិនឈ្មោះ Union Development Group ឬហៅកាត់ថា UDG ពាក់ព័ន្ធទៅនឹងការរំលោភសិទ្ធិមនុស្សនៅអំពើពុករលួយនៅកម្ពុជារដ្ឋមន្ត្រីការពារជាតិលោកទៀបាញ់បានចេញមុខជំទាស់ទៅនឹងសេចក្តីសម្រេចនេះទោះជាទណ្ឌកម្មត្រូវបានសហរដ្ឋអាមេរិកដាក់សម្ដៅទៅលើក្រុមហ៊ុនឯកជនដែលរំលោភយកដីធ្លីពលរដ្ឋខ្មែរយ៉ាងណាក៏ដោយក្តីកាលពីសប្តាហ៍មុនលោកបានប្រាប់អាស៊ីសេរីដែលហៅការដាក់ទណ្ឌកម្មនេះនឹងការបន្តដាក់ការសង្ស័យរបស់សហរដ្ឋអាមេរិកពីរឿងមូលដ្ឋានយោធាចិននៅកម្ពុជានោះថាជាមហិច្ឆតាភូមិសាស្ត្រនយោបាយរបស់សហរដ្ឋអាមេរិកនិយាយមែនទែនគឺការចូលប្រកាន់ការលើកឡើងការរៀបរាប់តាមការដែលបញ្ជាក់ថាគួរឲ្យជឿជាក់បានឲ្យបាននឹងសុខសន្តិនេះគឺមហិច្ឆតាខាងភូមិសាស្ត្រនយោបាយទេគ្មានលើកឲ្យពិតប្រកបសន្តិសុខវាគ្មានអីចម្លែកទេគឺតាំងពីណាមកចូលមូលដ្ឋានរបស់សហរដ្ឋអាមេរិកគឺនៅទីគប់លោកពេញមកពិភពលោកនេះគឺរៀបចំនឹងគឺអត់មានណាសួរនឹងដល់សហរដ្ឋអាមេរិកផងទោះយ៉ាងណាសហរដ្ឋអាមេរិកបានរកឃើញថាក្រុមហ៊ុនគ្រប់គ្រងដោយរដ្ឋអំណាចចិនឈ្មោះ UDG ទទួលបានដីសម្បត្តិសេដ្ឋកិច្ចរហូតដល់ទៅជាង 36,000 ហិកតាពីរដ្ឋាភិបាលលោកហ៊ុនសែនគឺលើសពីច្បាប់ភូមិបាលកំណត់ហើយក្រុមហ៊ុនមួយនេះក៏បានពង្រីកដីវាទីចូលតំបន់អូសានជាតិបតុមសាគរនៅខេត្តកោះកុងដែលត្រូវបានការពារដោយច្បាប់ក៏ប៉ុន្តែព័ត៌មាននេះត្រូវស្ថាប័នក្រមប្រឹក្សាអភិវឌ្ឍកម្ពុជា CDC ចេញមុខមកបដិសេធក្រុមហេតផលថាក្រុមហ៊ុនមួយនេះបានជួលដីទូទៅមិនមែនជាដីសម្បត្តិសេដ្ឋកិច្ចនោះទេអ
អាស៊ីស្រីបានព្យាយាមតាក់ទងអ្នកនាំពាក្យក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកមាសសុកសែនសានដើម្បីចង់ដឹងពីចំណូលបានមកពីការជួលដីឲ្យក្រុមហ៊ុនចិនមួយនេះនិងថាតើហេតុអ្វីបានជារដ្ឋជួលដីឲ្យក្រុមហ៊ុននេះមិនមែនជាដីសម្បត្តិសេដ្ឋកិច្ចក៏ប៉ុន្តែលោកបដិសេធឆ្លើយសំណួរនេះហើយរញឲ្យទៅសួរអ្នកនាំពាក្យក្រសួងកសិកម្មលោកស្រីវុធីដែលតែងតែមិនឆ្លើយនឹងសំណួររបស់អាស៊ីស្រីក្រុមហ៊ុនចិនយ
bay bom ra mà hết chất ta vô thiết rồi bỏ chân. Cảm rụp hiệp chí ca, vì nơi dốc nơi cầm rôn khăn dạ rồi bỏ chân, chỉ phát ngay môi nơi cầm nất đôi đàm sai của bạn ông Plâu, rư bí ở ai. Nơi đồng bọn đà ra xa cố, cầm hôn nì, cầm bông áp hiệp vọt vì dân họ khăn nạt thống, nâng cầm bông phai tất trời, để trở bàn cầm nẹ chùm niên sang thật sốc, vì đồng lái thả. Chỉ tí tán đai an nhạt ao dân họ, nâng nề vía chùm bàn chân, à chô chọt bàn. Nè chùm niên khám chia sang dô bài, lúc em xa bàn ra, chưa tha xa ra đàm rích, lược lang ông pi rừng ở thập tài Campuchia mà đong ham đong tiên đi, bù xa ra đàm rích, mình chong khơi Campuchia lùm yên tờ rộng mà ham ná chân, rồi hốt đò miên ca tăng tọp chân ở lưu tất đầy Campuchia, cứ tùy tờ nâng cách bơm priêng sản đập hiệp Krong Paris, nâng rát thô mà nôn. Vì ạc miên ấy bị bạc nơi Krong ca chùm rè một tờ sáng xa y tê ủ tư hòa ta bánh hà sản sốc Campuchia, mình cua xùm đánh ế rà bọt nà muối ở khơi nhà Campuchia nghĩa rưu cà tù tuấn tới rô mà hàm nà nhà mùn đề. Hai Campuchia bao cây xạ bà rà bạc ca tù lúc tù lìa chẳng bắt chùm mùi cụp hiệp ký ở Campuchia dưỡng à xùm đánh nơi sâu chẳng tẹp bà dương bàn. Phép sở bệnh sở bệnh này rưu mùa là thang con tọp chương tức chân nơi Campuchia này, nơi tại chỉ rưỡng chùm rộng chùm rác, rồi viên rồi bọp lúc hôn sàn, nâng xa ra đàm rích, bần tọp bì mà hàm nai phía chia thập tay mùa này, bàn bằng hàn phô hát tăng chi bần tọp thà, rồi bọp Krong Phnom Penh, miên bầm nông áo Krong Pê Căng, đã mùa là thang tọp rồi bọc luôn nơi lưu tức đầy khmai. Xa ra đàm rích, prui bà rõm thà, rưu ní, nâng bạp bò khlăng đo sang thật sốc đầm bòn, nâng tùm nẹ tùm nông rồi viên bà tế thiểm bì. Tiếng rồi bọc Krong Phnom Penh, nâng Krong Pê Căng, sau tại bàn bà đại sát ca cho bà căn ni, cậu bàn tay mình bán bằng hàn phô tăng của tục trận mà đồng ná nụ lao. Rồi bọc lúc hôn sàn, thủ lọc bàn nôm nẹ xa bò rà miên mùi Krong, từ mươn mù lượt than con tuộp chương tức riêng, cả bị trông khai cạc đá cho năm bì bọn đọc rằm buồn. Cậu bàn tay nẹ xa bò rà miên tiếng nụ, mình ách đa mượt, cậu bì tí tăng đại bàn cầm nọt đà nhà thô nụ lao. Mà dàng vinh tiết, nẹ xa bò rà miên, đại bàn chốt tư tỷ nụ, mùi chùm nôn thống cư mô bì xa thạp bàn xa nất nâng rạp thạp bì bàl, hợp xài tam tài ca trong bàn rà bò mần trầy rạp thạp bì bàl tay bà nọ, mần bàn xua đánh đào rừng ní, ôi bàn xì chùm râu, nâng cực chung chối nụ tì. Lúc em xa bàn ra, thà anh thà rạp thạp bì bàl, cú riêp chom chia đầm ná tu sản ác kê chết thâm mây mạng thiệt, đợi ảnh chơi rưu mùi bà chùm rưu ní, bà bò đó sẵn đà sọc chiệt, lục thà rạp thà phì bál, ai bà đăng xóm ai sẵn thà bàn bò rà mên bò rà tê, để chanh xài rương ní bì đồng bầu nú, bằng hàn phò tàng rừng mòm rà bọc luôn, hỏi Campuchia, có trớ bằng hàn phò tàng rừng mòm đôi khní. Nè chùm niên Campuchia sẵn dô bài rưu ní, xung cọt ngôn thà, bà cát này ní, mình trớ bàn đó sẵn ai đạch xà lá nô tê, nguồn dấu bài ca bảo tế nâng bắt ra các viên dụng nơi Campuchia nâng trời bà chôm bánh hà chỉ trán nơi ngay ở nạ cột. Nhưng bạn mê rất, ở dưới rấy, rìa ca bì rạp thị ní, Washington. Chà lô nâng niên chỉ tì mê trái tạ tông tần nâng rương cả nạ bạc bà chăng đai môn trái chôn khắp bố cả nạ bạc xung cử chết ả áng tha thả nạ đặc nôm cả nạ bạc bà chăng công bông tài thuốc ca tút chìa mùi nâng xạ cùm on trả chết đàm bây tờ tuột bàn ca quam trò bì xạ cùm on trả chết khả nông ca vớt chôn sọc chìa thamay tiết rô bà lục xăm ràng xì. Chà lại tòp tần nâng cùm rôn vớt chôn sọc rô bà lục xăm ràng xì ní nè nôm bì rọt hạp hì bá tha lục จะลุกให้รัฐสมัยเรียกการอภิรุณีลูกเองใช้เอียงอนุปเทียนคณะปะสังครุจิตเลือกหลังทาตัวชี้สะกมอันตรายจิตกำปองช่วยชุมชนสนาสถิตมนุษย์นั่งหลุดที่ไปเชียร์ทับไตในกัมพูชีได้กะดักตอนกรรมเลือดรัฐทับปีบาลลูกคนสายกระดอยปัญไตลูกทากคณะปะสังครุจิตเตรียมแต่ปรังปรายเดินขลุ่นไอ้ได้ตามระยะการเวิลด์ตลอดโจสระบุญสายจิตไม ลูกมันต่อทาเป็นนิกนาปะสังครุจิตกำปองทเวกาสำคัญปีในขนมกาเวิลด์ตลอดโจสระบุญคือการเงียกาตูดจมวยหนึ่งสะคมอันตรายจิตนั่งทเวกาเงียอย่างจัดสนัดจมวยหนึ่งเนี่ยกอมเตรนขนมสระบุญ การเงียกาตูดคือยืนในทเวธรรมดาที่จมพอยืนอัดมีนไอเจี๋ยและบางทีโปรดิซายืนดังนั้นทาบรรดาสะคม
បរទេសជាមិត្តដែលគេគ្រប់គ្រងប្រទេសកម្ពុជាឲ្យមានប្រជាធិបតេយ្យឲ្យមានការគ្រប់គ្រងមនុស្សនឹងក៏គេកំពុងតែចូលរួមគេកំពុងតែជួយគេកំពុងតាមដានតាមខ្លុំមើលគ្រប់ការតស៊ូរបស់អ្នកនយោបាយហើយនឹងរួមទាំងទង្វើអាក្រក់របស់របបលហ៊ុនសែនលោកអេងឆៃអៀងបដិសេធមិនបានបង្ហាញពេលវេលាជាក់លាក់ឬក៏មធ្យោបាយនៃការវិលត្រឡប់ចូលស្រុកវិញលើកនេះដោយលោកបញ្ជាក់ថាស្ថានភាពចុងក្រោយនេះនឹងអាចមានការប្រែប្រួលគ្រប់ពេលវេលាដែលពិបាកនៅក្នុងការនិយាយទុកមុនទោះជាយ៉ាងណាអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផាន់ថាលោកមិនចាប់អារម្មណ៍នឹងការលើកឡើងពីផែនការនេះឡើយដោយលោកយល់ថាក្រុមរបស់លោកសំរងស៊ីប្រើនយោបាយបរទេសឲ្យខ្មែរបែកបាក់គ្នាលោកនិយាយថាបទពិសោធន៍កាលពីខែវិច្ឆិកាឆ្នាំ2019ដែលលោកសំរងស៊ីមិនបានចូលស្រុកតាមការសន្យានោះគឺធ្វើឲ្យសហគមន៍អន្តរជាតិឬបណ្ដាប្រទេសអាស៊ានគេលែងផ្ដល់តម្លៃឲ្យលោកសំរងស៊ីទៀតឡើយដូច្នេះលោកថានឹងគ្មានសហគមន៍អន្តរជាតិណាគ្រប់គ្រងផែនការវិលត្រឡប់ចូលស្រុកវិញនោះទៀតទេអ្វីដែលថាដែលប្រទេសជាច្រើនគ្រប់គ្រងគាត់ខ្ញុំអត់ជឿទេខាងក្រៅប្រទេសខ្ញុំអត់ជឿយើងឃើញថាអ្វីដែលគាត់យកដែលឥទ្ធិពលនៃ ABA មកសម្រាប់កម្ពុជាហ្នឹងឥឡូវវាផុតអស់ហើយវាអត់មានរឿងអីតទៅទៀតទេហើយតែគាត់យកបញ្ហាតែជាអាវុធយុទ្ធសាស្ត្រនយោបាយរបស់គាត់ទៅរឿងបញ្ហាព្រំដែនជាមួយវៀតណាមរឹតតែគាត់បាត់បង់ប្រជាប្រិយភាពតទៅទៀតហើយការលើកឡើងរបស់លោកផៃសិផាន់នេះមិនមែនជាការពិតទេការខកខានរបស់លោកសំរងស៊ីនៅក្នុងការវិលចូលស្រុកតាមការសន្យាកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2019ដោយសាររដ្ឋាភិបាលរបស់លោកហ៊ុនសែនប្រើគ្រប់មធ្យោបាយក្នុងការទប់ស្កាត់ព្រមទាំងប្រមានបាញ់សម្លាប់លោកសំរងស៊ីនិងហាមប្រទេសជិតខាងកម្ពុជាមិនឲ្យលោកសំរងស៊ីឆ្លងកាត់រីឯអ្នកវិភាគនយោបាយលោកកឹមសុខយល់ថាដើម្បីឲ្យផែនការវិលត្រឡប់ចូលស្រុករបស់លោកសំរងស៊ីលើកនេះទទួលបានជោគជ័យលុះត្រាតែលោកសំរងស៊ីមានការកំណត់ផែនការយុទ្ធសាស្ត្រឲ្យបានច្បាស់លាស់និងការតាំងចិត្តឲ្យបានខ្លាំងជាងមុនអ្នកវិភាគរូបនេះបន្តថាលោកសំរងស៊ីគួរតែប្រើនយោបាយអហិង្សាយុទ្ធធរសង្គមនិងប្រជាធិបតេយ្យជាជាងការបង្ហាញសាហិង្សាទៀតនឹងផែនការយុទ្ធសាស្ត្រខ្លាំងដែលខ្ញុំចង់សម្ដៅនោះគឺការរៀបបណ្ដាញទាំងក្នុងស្រុកនិងរៀបបណ្ដាញនៃសកម្មជនរបស់គាត់នៅក្នុងប្រទេសដែលនៅជាប់ខាងកម្ពុជាហើយកាន់តែបាក់លាស់ហើយដឹងអំពីវិធីចូលដែលគាត់និយាយថាសម្ងាត់នោះហើយការរៀបបណ្ដាញនេះត្រូវមានលក្ខណ្ឌឲ្យប្រកបវិជាថាគាត់ចូលស្រុកបានសកម្មជនទាំងអស់នោះក៏អាចធ្វើសកម្មភាពស្របទៅនឹងការចូលស្រុករបស់គាត់បានដែរកាលពីពេលថ្មីៗនេះលោកសំរងស៊ីបានអះអាងថាផែនការធ្វើមាតុភូមិនិវត្តន៍លើកទី2របស់លោកមិនប្រាប់ពីមជ្ឈបាយឲ្យបានដឹងជាមុនដូចលើកទី1ឡើយដោយលោកនឹងមានវត្តមាននៅប្រទេសកម្ពុជាតែម្ដងលោកក៏ស្នើឲ្យអ្នកគាំទ្ររបស់លោកឲ្យត្រៀមខ្លួនរួមកម្លាំងគ្នាកម្ចាត់លោកហ៊ុនសែនពេលដែលលោកទៅដល់ប្រទេសកម្ពុជាដោយលោកចោទប្រកាន់លោកហ៊ុនសែនថាកំពុងសម្លាប់ជាតិខ្មែរទន្ទឹមទៅនឹងការប្រកាសសារជាថ្មីរបស់លោកសំរងស៊ីបែបនេះរដ្ឋាភិបាលលោកហ៊ុនសែនឯណោះវិញកំពុងបង្កើនការចាប់ខ្លួនសកម្មជនគណបក្សសង្គ្រោះជាតិនិងសាររើសំណុំរឿងចាស់ចាស់ឡើងវិញដោយតឡាការចាប់ផ្ដើមចោទប្រកាន់សកម្មជនគណបក្សនេះពីបទរួមគំនិតក្បត់ដែលជាសំណុំរឿងចាស់កាលពីឆ្នាំ2019ខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាលោកនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកក្រុមអ្នកវិភាគលើកឡើងថាវត្តមានរបស់មេបកប្រឆាំងទៅកម្ពុជាវិញគឺជារឿងសំខាន់ណាស់នៅក្នុងការដឹកនាំគណៈបកសង្គ្រោះជាតិឡើងវិញក៏ប៉ុន្តែពួកគេមានសង្ឃឹមតិចតួចថាលោកសំរងស៊ីនឹងទៅកម្ពុជាបានទោះជាបែបនេះក្តីអ្នកវិភាគអះអាងថាមេដឹកនាំបច្ចុប្បន្នមិនអាចជោគជ័យទៅលើការរាំងខ្ទប់មេបកប្រឆាំងនិងគៀបសង្កត់ប្រជាពលរដ្ឋបានយូរអង្វែងនោះទេចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពិស្ដានៅពេលបន្តិចទៀតនេះចូលនៅនាងជាទីមេត្រីតាក់ទងទៅនឹងស្ថានភាពរបស់មន្ត្រីគណៈបកប្រឆាំងដែរអតីតអ្នកទោសនយោបាយនៃគណៈបកសង្គ្រោះជាតិលោកប៉ាន់សុកសុវណ្ណីទាមទារឲ្យតុលាការប្រគល់សម្ភារៈមុនការចាប់ខ្លួនលោកឲ្យលោកវិញប្រពន្ធរបស់លោកប៉ាន់សុកសុវណ្ណីគឺលោកស្រីសខ្ចីឲ្យដឹងថាប្តីលោកស្រីបានដាក់ពាក្យស្នើសុំយកទ្រព្យសម្បត្តិមកវិញជាង1ខែមកហើយក្រោយពេលលោកត្រូវបានដោះលែងពីពន្ធនាគារព្រៃសរកាលពីដើមខែសីហាលោកស្រីប្រាប់ថាទ្រព្យសម្បត្តិទាំងនោះមានជាង10មុខគឺមានលុយជាង10,000 បាតដែលស្មើនឹងប្រមាណ400ដុល្លារអាមេរិក
បានបើកបរនឹងឯកសារមួយចំនួនផងលោកស្រីប្រាប់ថាជាងមួយខែមកនេះប្តីលោកស្រីបានទៅតុលាការក្រុង4ដងហើយដើម្បីស្នើសុំយកទ្រព្យសម្បត្តិនិងសម្ភារៈមកវិញតែត្រូវមន្ត្រីតុលាការប្រាប់ថាជាប់រវល់គ្មានពេលរកសម្ភារៈទាំងនោះឲ្យវិញទេលោកស្រីអះអាងថាទោះបីជារួចផុតពីការឃុំខ្លួនក៏ដោយប្តីលោកស្រីនៅតែត្រូវអាជ្ញាធរតាមឃ្លាំមើលដោយអតីតអ្នកជាប់ឃុំជាមួយគ្នាគឺលោកគង់ម៉ាស់ដែរបញ្ហានេះបានធ្វើឲ្យគាត់សម្រេចចិត្តចាកចេញពីភ្នំពេញទៅស្រុកកំណើតមួយរយៈដើម្បីបញ្ជៀសការតាមឃ្លាំមើលពីអាជ្ញាធរលោកប៉ាន់សុកសុវណ្ណីគឺជាសកម្មជនគណៈបក្សសង្គ្រោះជាតិស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលលោកបានកិច្ចខ្លួនទៅប្រទេសថៃមួយរយៈដើម្បីបញ្ជៀសពីការធ្វើទុកបុកម្នេញនៅដើមឆ្នាំ2019លោកបានត្រឡប់ចូលប្រទេសកម្ពុជាវិញដើម្បីមើលថែម្ដាយឈឺធ្ងន់តែនគរបាលបានចាប់ខ្លួនលោកដោយចោទ4បទល្មើសគឺបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតជេរប្រមាថថ្នាក់ដឹកនាំរដ្ឋាភិបាលប្រើប្រាស់អាវុធខុសច្បាប់និងរួមគំនិតក្បត់ជាតិប៉ុន្តែសាលាដំបងរាជធានីភ្នំពេញសម្រេចចោទពីតែមួយបទល្មើសទេគឺបទជេរប្រមាថនិងឃុំខ្លួនលោក18ខែហើយលោកក៏បានអនុវត្តទោសចាប់រួចរាល់កាលពីថ្ងៃទី3ខែសីហាឆ្នាំ2020ចលនានាងជាទីមេត្រីតាក់ទងទៅនឹងទិវាខួប27ឆ្នាំនៃការប្រើប្រាស់ដាក់ឲ្យប្រើប្រាស់រដ្ឋធម្មនុញ្ញឆ្នាំ1993ប្រធានក្រុមប្រឹក្សាធម្មនុញ្ញលើកឡើងថាការវាយតម្លៃតែមួយជ្រុងទៅលើការអនុវត្តរដ្ឋធម្មនុញ្ញមិនយុត្តិធម៌សម្រាប់អ្នកសម្រេចសមិទ្ធផលធំរបស់ជាតិនោះទេប៉ុន្តែនិស្សិតច្បាប់និងអ្នកឃ្លាំមើលសិទ្ធិមនុស្សលើកឡើងថាការអនុវត្តរដ្ឋធម្មនុញ្ញគឺមានភាពខ្វះចន្លោះអាស្រ័យទៅលើអ្នកនយោបាយបកស្រាយដើម្បីបំរើឆន្ទៈនយោបាយរបស់ពួកគេចាប់ពីរដ្ឋធានី Washington លោកសេចបណ្ឌិតរាយការណ៍ព័ត៌មាននេះប្រធានក្រុមប្រឹក្សាធម្មនុញ្ញនិងជាមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាលោកអឹមជុនលឹមថ្លែងថាការអនុវត្តរដ្ឋធម្មនុញ្ញមានការយល់ខុសគ្នារវាងអ្នកទ្រឹស្ដីនិងអ្នកអនុវត្តជាក់ស្ដែងទើបបណ្ដាលឲ្យមានការស្រពិចស្រពិលចំពោះសមិទ្ធផលរបស់រដ្ឋធម្មនុញ្ញរយៈពេល27ឆ្នាំមកនេះប្រព័ន្ធឃោសនាស្និទ្ធនឹងរបបក្រុងភ្នំពេញបានស្រង់សម្ដីលោកអឹមជុនលឹមថ្លែងនៅថ្ងៃទី23កញ្ញាមកចុះផ្សាយថាដើម្បីវាស់វែងដំណើរការនៃការអនុវត្តរដ្ឋធម្មនុញ្ញឲ្យមានភាពយុត្តិធម៌និងសមធម៌ចាំបាច់ត្រូវគិតគូរតាមបែបបច្ចឹមប្រទេសផងនិងត្រូវគិតគូរដល់ចរិតលក្ខណៈប្រពៃណីរបស់ខ្មែរផងទើបអាចមានសុទិដ្ឋិនិយមនិងមានចិត្តទូលាយក្នុងការវាតម្លៃការអនុវត្តរដ្ឋធម្មនុញ្ញនៅកម្ពុជាអ្នកនាំពាក្យនិងជាអគ្គលេខាធិការក្រមប្រឹក្សាធម្មនុញ្ញលោកកាំងរតនាប្រាប់អាស៊ីសេរីបន្ថែមថាក្រមប្រឹក្សាធម្មនុញ្ញបានអញ្ជើញបញ្ញវន្តផ្នែកច្បាប់ជាតិនិងអន្តរជាតិជាច្រើនអ្នកដើម្បីបកស្រាយនិងអបអរសាទរទិវាខួប27ឆ្នាំតែมันបានវាយតម្លៃនិងចេញសេចក្តីថ្លែងការណ៍អ្វីឡើយអ៊ីកសមីសិននេះគឺយើងរៀបចំឡើងគឺយើងបានអញ្ជើញវាគ្មិនណាបាទដែលជានីតិបញ្ញវន្តខ្មែរយើងមាននៅក្នុងការងារទាំងចំណេះដឹងបាទដែលបានបញ្ចប់ការសិក្សាបានទស្សនៈនិងបណ្ឌិតអីហើយដែលបានចូលរួមប្រឡូកនៅក្នុងកិច្ចការងារជាបទពិសោធន៍ទាំងរាល់ទាំងអីនេះគឺលោកអញ្ជើញមកចូលរួមចែករំលែកនៅចំណេះដឹងទៅព័ន្ធជាមួយនឹងការរំលឹកខួបហ្នឹងហើយរំលឹកខួបនេះជាពិធីដូច្នេះយើងអត់មានជាការសម្រេចអីទេបាទយើងអត់មានចេញសេចក្តីសម្រេចយើងអត់មានអីទេគឺគ្រាន់តែយើងរៀបចំពិធីអបអរហួសថ្ងៃស្អែកនេះគឺយើងគ្រប់27ឆ្នាំមកបាទទោះយ៉ាងណាក្តីក្រមបញ្ញវន្តច្បាប់ឯករាជ្យជំរុញឲ្យអ្នកអនុវត្តច្បាប់ពង្រឹងការគោរពនិងឲ្យតម្លៃរដ្ឋធម្មនុញ្ញឡើងវិញដោយសារតែពួកគេសង្កេតឃើញថារយៈពេល27ឆ្នាំមកនេះអ្នកអនុវត្តច្បាប់ហាក់លែងប្រើប្រាស់និងគោរពរដ្ឋធម្មនុញ្ញទៀតហើយនិស្សិតច្បាប់និងរដ្ឋបាលសាធារណៈលោកឃីពិសីយល់ថារដ្ឋធម្មនុញ្ញហាក់គ្រាន់តែជាទ្រឹស្ដីសម្រាប់រៀននៅក្នុងសាលារៀនប៉ុណ្ណោះប៉ុន្តែការអនុវត្តជាក់ស្ដែងគឺមេត្រាខ្លះត្រូវបានអ្នកនយោបាយយកទៅបកស្រាយតាមអំពើចិត្តដើម្បីបំរើឆន្ទៈនយោបាយរបស់ពួកគេលោកចង់ឲ្យគ្រប់ភាគីទាំងអស់គោរពរដ្ឋធម្មនុញ្ញឲ្យបានខ្ជាប់ខ្ជួនដើម្បីជាគំរូដល់ប្រជាពលរដ្ឋនឹងជាការធានាដល់ភាពសុខសាន្តរបស់ប្រទេសជាតិអំណាចនីតិប្រតិបត្តិហាក់ដូចជាមានឥទ្ធិពលលើអញ្ចឹងវាធ្វើឲ្យគេហៅថាបាត់បង់គេហៅថាតរយៈភាពអំណាចអង់គ្លេសហ្នឹងគេនិយាយថា check and balance ហ្នឹងមានន័យថាវាបាត់បង់តរយៈភាពអំណាចរវាងអំណាចនីមួយៗអញ្ចឹងវាបណ្ដាលឲ្យអស្ថិរភាពមួយចំនួនកើតឡើងនៅក្នុងស្ថាប័នណាមួយដែលស្ថិតនៅក្រោមចំណុះនៃអំណាចទាំង3ហ្នឹងចំណាយប្រធានផ្នែកសិទ្ធិមនុស្សនិងដេតលីនៃសមាគមការពារសិទ្ធិមនុស្សអាត6លោកនីសុខាសុគិតឃើញថាមេត្រាមួយចំនួននៃរដ្ឋធម្មនុញ្ញនៅតែមានភាពល្អដែលជំរុញឲ្យមានការធានាដល់សិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋក៏ប៉ុន្តែប្រជាពលរដ្ឋមិនអាចប្រើប្រាស់សិទ្ធិទាំងនោះបានឡើយពីព្រោះត្រូវរងការបង្ក្រាបពីអាជ្ញាធររដ្ឋាភិបាលជានិច្ចលោកបន្តថាចំណុចខ្លះ
ដូចជាការអនុញ្ញាតឲ្យដំណាងរាជក៏ហៅមន្ត្រីរដ្ឋាភិបាលទៅសួរនាំពីភាពមិនប្រក្រតីនៃការអនុវត្តច្បាប់ក៏លែងត្រូវបានយកមកប្រាស្រ័យទៀតដែរចាប់តាំងពីរដ្ឋសភាលែងមានដំណាងរាជគណៈបកប្រឆាំងមកមន្ត្រីសង្គមស៊ីវិលរូបនេះជំរុញឲ្យមន្ត្រីអនុវត្តច្បាប់អនុវត្តរដ្ឋធម្មនុញ្ញឲ្យបានខ្ជាប់ខ្ជួនដូច្នេះការអនុវត្តជាក់ស្ដែងយើងជារួមមកវិញយើងឃើញថាយើងមិនទាន់មានការអនុវត្តបានត្រឹមត្រូវស្របទៅតាមក្រមសាននៃរដ្ឋធម្មនុញ្ញនោះទេដោយឡែកចំពោះមន្ត្រីគណៈបកប្រឆាំងវិញពួកគេមើលឃើញថារបបក្រុងភ្នំពេញលែងប្រើប្រាស់រដ្ឋធម្មនុញ្ញជាគោលទៀតហើយដោយការអនុវត្តជាក់ស្ដែងគឺបញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅវិញទេទើបជាច្បាប់កំពូលរបស់កម្ពុជាខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាលោកនាងកញ្ញាជាទីមេត្រីតាក់ទងទៅនឹងផលប៉ះពាល់ដោយសារតែវិបត្តិជំងឺ Covid-19 នេះដែរតាក់ទងទៅនឹងស្ថានភាពនៅឯជ័យនៅឯព្រំដែនច្រកអន្តរជាតិព្រំដែនប៉ោយប៉ែតខេត្តបន្ទាយមានជ័យនោះវិញគឺថាក្រុមកម្មករអូររតេះអ្នកប្រកបរបរលក់ដូរនៅតំបន់ច្រកព្រំដែននោះគឺជួបបញ្ហាជីវភាពខ្វះខាតយ៉ាងខ្លាំងគឺដោយសារតែអាជ្ញាធរថៃបន្តបិទច្រកព្រំដែនអន្តរជាតិដើម្បីទប់ស្កាត់នឹងជំងឺ Covid-19 នេះចាតតតទៅនឹងរឿងនេះយើងបានភ្ជាប់ទៅលោកដិនពុទ្ធីលោកគឺជាប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្ពុជាតាមប្រព័ន្ធ Video Skype ហើយលោកនឹងបកស្រាយជុំវិញស្ថានភាពពលរដ្ឋនៅតំបន់ច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតជំរាបសួរលោកដិនពុទ្ធីចា៎ជំរាបសួរបាទចា៎លោកសំណងឲ្យសូមជំរាបសួរបងប្អូនជនរត់រួនជាតិទាំងអស់បាទចា៎លោកពុទ្ធីមុននឹងជជែកពីបញ្ហាគម្រោងនៃការជួបជុំយើងទាំងអស់គ្នាដឹងថាលោកនឹងក្រុមកម្មករនឹងតែងបានទៅជួបជុំនៅតំបន់ច្រកអន្តរជាតិប៉ោយប៉ែតនឹងដើម្បីស្វែងរកដំណោះស្រាយអំពីបញ្ហាខ្វះខាតជីវភាពរបស់អ្នកធ្វើការក្នុងសេដ្ឋកិច្ចក្រៅប្រព័ន្ធនេះហើយឥឡូវនេះចង់ជំរាបសួរលោកជាបឋមថាតើស្ថានភាពកម្មករអ្នកធ្វើការអូររទេះនៅតំបន់ច្រកព្រំដែននឹងរហូតមកដល់ពេលនេះក៏ដូចជាអាជីវករអ្នកលក់ដូរនៅក្នុងច្រកតាមច្រកព្រំដែននឹងគាត់មានស្ថានភាពយ៉ាងម៉េចទៅហើយលោកចា៎បាទជាបាទអនសូមអញ្ញាជំរាបសួរបងប្អូនជំរំចិត្តម្ដងទៀតហើយស្ថានភាពនៅប៉ោយប៉ែតនេះគឺសម្រាប់កម្មកររទេសក៏ដូចជាអ្នករកស៊ីសិទ្ធិកិច្ចក្រៅប្រព័ន្ធគ្រប់ប្រភេទទាំងអ្នករត់ម៉ូតូឌុបអ្នកលក់ដូរអីវ៉ាន់តាមដងផ្លូវហើយនឹងអ្នកលក់ដូរនៅក្នុងទីផ្សារហើយជាពិសេសអ្នកដែលលក់ដូរនៅខាងផ្សារឡុងខ្លួននេះគឺមានស្ថានភាពកាន់តែយ៉ាប់ជាទៅយ៉ាប់ជាទៅហើយពេញព្រោះដោយសារតែការបិទច្រកអន្តរជាតិប៉ោយប៉ែតនេះគឺមានរយៈពេលរហូតដល់6ខែហើយអញ្ចឹងស្ថានភាពនៃជីវភាពរបស់កម្មករសេដ្ឋកិច្ចក្រៅប្រព័ន្ធនៅជ័យដែននេះកាន់តែពិបាកទៅពិបាកទៅហើយធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅហើយម្យ៉ាងវិញទៀតមិនមែនតែបងប្អូនតែជាកម្មករអ្នកលក់ដូរសេដ្ឋកិច្ចក្រៅប្រព័ន្ធតែប៉ុណ្ណោះទេនៅក្នុងប្រព័ន្ធវិស័យកាស៊ីណូបុគ្គលិកកាស៊ីណូនៅប៉ោយប៉ែតហ្នឹងក៏ត្រូវបាត់បង់ការងារទាំងស្រុងផងដែរបាត់បង់ចំណូលដូចគ្នាអញ្ចឹងការបិទច្រកនេះគឺធ្វើឲ្យជីវភាពរបស់ប្រជាពលរដ្ឋនៅក្រុងប៉ោយប៉ែតក៏ដូចជាបងប្អូនទៅតាមបណ្ដាខេត្តមួយចំនួនព្រោះបងប្អូននៅតាមបណ្ដាខេត្តមួយចំនួននោះក៏មានកូនចៅមករស់ស៊ីនៅក្រុងប៉ោយប៉ែតនៅច្រកអន្តរជាតិនេះដែរហើយគាត់បានចំណូលផ្ញើទៅស្រុកហើយបុគ្គលិកកាស៊ីណូក៏គាត់បានចំណូលបានប្រាក់ខែនោះផ្ញើទៅចិញ្ចឹមឪពុកម្ដាយនៅតាមបណ្ដាខេត្តមួយចំនួនទៀតផងដែរអញ្ចឹងផលប៉ះពាល់នេះគឺមិនមែនតែពលរដ្ឋនៅក្នុងក្រុងប៉ោយប៉ែតទេពលប្រជាពលរដ្ឋដែលមកស្នាក់នៅរស់ស៊ីរកទទួលទានចិញ្ចូវផ្សារឡុងភ្លឿដែលមានមនុស្សរាប់ម៉ឺននាក់ហ្នឹងក្នុងមួយថ្ងៃថ្ងៃហ្នឹងចិញ្ចូវនោះគឺមានផលប៉ះពាល់ធ្ងន់ធ្ងរកាន់តែយ៉ាប់ទៅយ៉ាប់ទៅហើយពិបាកទៅពិបាកទៅពាក់ព័ន្ធកម្មករសេដ្ឋកិច្ចក្រៅប្រព័ន្ធក៏ដូចជាបុគ្គលិកកាស៊ីណូគឺមានការលំបាកយ៉ាងធ្ងន់ធ្ងរនិយាយទៅយើងអ្នកខ្លះគឺគាត់ខ្ចីលុយគេរហូតដល់លែងបានហើយអ្នកខ្លះទៀតគាត់ទៅដើររហូតចាយ៉ាងទៅសម្រាប់កម្មករអូររទេសហើយមួយចំនួនក៏គាត់វិលត្រឡប់ទៅស្រុកកំណើតរបស់គាត់វិញដោយសារតែគាត់មកស្នាក់នៅរុស្ស៊ីដើម្បីយកទៅចិញ្ចឹមក្រុមគ្រួសាររបស់គាត់នៅឯស្រុកកំណើតនោះអញ្ចឹងយើងឃើញថាស្ថានភាពនៅទីនេះឡានខាងភាគីថៃចូលបានតាមតែអំពើចិត្តអញ្ចឹងយល់ថាគេចូលបានមករៀងរាល់ថ្ងៃហើយយើងឃើញថាចូលមក
កន្ទុយគ្នាតែម្ដងឡានខាងថៃចូលមកទឹកដីកម្ពុជាហើយបើឡានខាងខ្មែរវិញគឺគេអនុញ្ញាតឲ្យចូលទៅ50គ្រឿងទេចូលទៅមើលបាទហ្នឹងគឺគេឈ្កោគេយាមយើងមិនឲ្យយើងដើរទៅណាបានទេហើយយើងបើគ្រប់លុបអត់បានដែរអញ្ចឹងគឺយើងឃើញថាអាភាពខុសគ្នារវាងពលរដ្ឋថៃហើយនិងពលរដ្ឋកម្ពុជាហ្នឹងគឺខុសគ្នាដាច់តែម្ដងពលរដ្ឋថៃគឺចូលមកដឹកទំនិញចូលមកអីវ៉ាន់ធំធំហ្នឹងអីវ៉ាន់អ្នករបស់អ្នកមានហ្នឹងរាប់រយគ្រឿងអញ្ចឹងនិយាយថាវាខ្ញុំបើខ្ញុំប៉ាន់ស្មានមើលទៅមិនទៀតជាង500គ្រឿងទៅពី500គ្រឿងទៅ1000គ្រឿងទេហើយយើងឃើញថាអញ្ចឹងទៅតកង់ឡានមកឡានមកគ្រឿងតកង់តែម្នាក់ក៏រាប់រយអ្នកដែលចូលមកហើយដើរដាក់ឯវ៉ាន់គ្រប់កន្លែងគ្រប់ទីគោដៅគ្រប់ឃ្លាំងទាំងអស់ដែលគេដើរដាក់ឯវ៉ាន់បានតាមតែអំពើចិត្តអាហ្នឹងយើងគិតថាបើសិនជាការពារកូវីដ19វាគួរតែឲ្យមានតម្លាភាពបាត់ទាំងអស់គ្នាហើយការពារទាំងអស់គ្នាអានេះការពារតែខាងថៃដល់ពេលខាងខ្មែរយើងឲ្យពលរដ្ឋថៃចូលមកដើរដាក់ឯវ៉ាន់តាមតែអំពើចិត្តហ្នឹងគឺយើងមើលទៅវាអត់មានតម្លាភាពអត់មានការស្មើភាពគ្នាហើយយើងមើលឃើញថាសេដ្ឋកិច្ចរបស់ថៃដំណើរការបានរហូតណាអីវ៉ាន់ចូលមកបានរហូតអីលើខាងខ្មែរយើងចូលទៅអត់បានចូលទៅវាមានអីចូលទៅតែរបស់អេតចាយអីតិចតួចហ្នឹងវាចូលទៅបានតែប៉ុន្តែណាពាក់ព័ន្ធអ្នកលក់ដូរនៅផ្សារឡុងឃ្លឿអីគឺគាត់កាន់តែពិបាកទៅហ្នឹងគឺខ្ញុំសូមបញ្ជាក់ជូនប៉ុណ្ណឹងចាលោកដិនពធីមានប្រសាសន៍ហើយគឺថាដោយសារតែអត់មានដំណាភៀបហើយបញ្ហាខាងខ្មែរនេះគឺពលរដ្ឋនិងកម្មករអាជីវករដែលគាត់ធ្លាប់រកបានពីចំណូលនៅតាមច្រកព្រំដែនហ្នឹងគឺគាត់ដាច់ខ្លាំងមានបញ្ហាជួបការលំបាកខ្លាំងទើបជួបប្រជុំគ្នាតវ៉ាហើយការតវ៉ានេះនៅចុងក្រោយគឺថ្ងៃ10ខែកញ្ញាអញ្ចឹងឲ្យលោកដិនពធីការតវ៉ាចុងក្រោយណាចាហើយក្នុងចាតកតងទៅនឹងបញ្ហាហ្នឹងយើងឃើញថាកាលពីថ្ងៃទី10ហ្នឹងកម្មករអូរទេសនិងអាជីវករមួយចំនួនហ្នឹងតែប្រហែលជា30នាក់ទេដែលបានជួបប្រជុំគ្នាហ្នឹងខ្ញុំសូមបញ្ជាក់ពីសាវតានឹងតិចពីថាគាត់បានពាក់អាវយឺតពណ៌សដៃខ្លីហ្នឹងដោយសរសេរពាក្យថាអរគុណសន្តិភាពហើយថាខ្ញុំសូមរស់ផងចាហើយក្នុងការដែលគាត់ប្រមូលផ្ដុំតវ៉ាដោយសន្តិវិធីនៅក្រុងប៉ោយប៉ែតនោះគឺគាត់បានស្នើអាជ្ញាធរខ្មែរនឹងអន្តរាគមន៍ទៅខាងភៀកគីថៃសូមឲ្យបើកច្រកអន្តរជាតិប៉ោយប៉ែតឡើងវិញដើម្បីឲ្យគាត់ប្រកបរបររកប្រាក់ចំណូលដោះស្រាយជីវភាពគ្រួសារបានអញ្ចឹងរហូតដល់ពេលនេះតាមដែលលោករៀបរាប់ពីស្ថានភាពមុននឹងបន្តិចមិញហ្នឹងគឺមានន័យថាមិនទាន់ឃើញមានសញ្ញាជាក់អ្វីជាវិជ្ជមានឡើយទេតើក្រុមលោកនឹងមានគម្រោងជួបជុំគ្នាឬក៏ដើម្បីស្វែងរកដំណោះស្រាយអីយ៉ាងម៉េចទៅទៀតដែរឬយ៉ាងម៉េចលោកចាបាទសម្រាប់ខ្ញុំដែលជាប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្ពុជានៅក្រុងប៉ោយប៉ែតនេះគឺខ្ញុំបើសិនជាយើងធ្វើជាទ្រង់ទ្រាយក្នុងការធ្វើបាតកម្មតស៊ូមតិអីផ្សេងៗយើងត្រូវជួបដំណឹងទៅអាជ្ញាធរខេត្តប៉ុន្តែជាក់ស្ដែងនៅថ្ងៃទី1ខែ6ដែលខ្ញុំក្រុងធ្វើបាតកម្មកន្លងមកហ្នឹងគឺជាមួយនឹងកម្មកតការឯកភាពរបស់អាជីវករកម្មកររថម៉ូតូឌុបអ្នករត់តាក់ស៊ីនៅប៉ោយប៉ែតហ្នឹងក៏ដូចជាបុគ្គលិកកាស៊ីណូហ្នឹងក៏គាត់ចូលរួមដែរប៉ុន្តែគាត់ថាខ្ញុំជួបដំណឹងភ្លាមគឺខាងសាលាខេត្តបដិសេធភ្លាមមិនឲ្យខ្ញុំធ្វើបាតកម្មទេអញ្ចឹងទៅខ្ញុំក៏មិនបានចូលរួមដែរប៉ុន្តែអ្វីដែលសំខាន់គឺកម្មកគាត់សិទ្ធិក្នុងការចូលរួមធ្វើបាតកម្មទាមទារសិទ្ធិសេរីភាពក៏ដូចជាឆ្នាំបាយរបស់គាត់គឺគាត់ធ្វើវាជាសេរីភាពរបស់គាត់ខ្ញុំមិនលុកដៃទេពាក់ព័ន្ធនឹងការរឿងដែលធ្វើបាតកម្មនៅថ្ងៃទី10ពាក់អាវអីហ្នឹងគឺការសម្ដែងមតិមិនមែនជាការបាតកម្មក្នុងព្រៃធំអីទេយ៉ាងនិយាយថាគ្នា30នាក់គាត់ពាក់អាវអរគុណសន្តិភាពខ្ញុំសូមរស់ផងហ្នឹងគឺគាត់សម្ដែងអំពីទុក្ខលំបាករបស់គាត់ព្រោះគាត់វាទ្រាំលេងបានទៅហើយអញ្ចឹងគាត់បង្ហាញសារហ្នឹងទៅរដ្ឋាភិបាលសូមឲ្យរដ្ឋាភិបាលជួយពួកគាត់ដើម្បីឲ្យបានបើកច្រកអន្តរជាតិប៉ោយប៉ែតហ្នឹងដើម្បីឲ្យគាត់រស់បានស្រួលផងការរស់ការសង្ងំនៅសប្តាហ៍ថ្ងៃនេះគាត់ស្ងប់សន្តិភាពហ្នឹងប្រែថាស្ងប់ហើយប៉ុន្តែគាត់ថាការស្ងប់របស់គាត់ហ្នឹងគឺគាត់អត់អាកាពីវាចេះតែធ្វើទុកវារើបាត់មានអីហូបអញ្ចឹងគាត់មិនអាចតមនឹងអាការអត់ឃ្លាននឹងបានគាត់គាត់ចេញមកពាក្យអោអរគុណសន្តិភាពខ្ញុំសូមរួមផងនេះដោយសារតែឆ្នាំបាយរបស់គាត់វាត្រូវបានអត់មានអីហូបណាអត់មានបរច្រកឆ្នាំហ្នឹងគឺបង្ហាញប៉ុណ្ណឹងប៉ុន្តែគាត់ថាអ្វីដែលគាត់ចូលរួមមានចំនួនកំណត់ព្រមតែ30នាក់អីនេះគឺដោយសារតែយើងឃើញថានៅក្រុងប៉ោយប៉ែតក៏ដូចជាទូទាំងប្រទេសកម្ពុជាការបញ្ចេញមតិការប្រមូលផ្តុំផ្សេងៗនេះគឺមានការរឹតបន្តឹងខ្លាំងណាស់ព្រោះថ្ងៃទី1ខែមិថុនាឆ្នាំ2020នេះយើងឃើញថាពេលដែលខ្ញុំជួបដំណឹងក្រុមធ្វើបាតកម្មហ្នឹង
ហើយខ្ញុំបាក់ខ្ញុំបានប្រកាសថាខ្ញុំអត់ធ្វើវិញទេហើយអ្វីដែលប្រជាពលរដ្ឋគាត់ធ្វើគឺរឿងរបស់គាត់ទៅហើយការធ្វើនោះគឺខ្ញុំអត់ទទួលខុសត្រូវព្រោះពួកគាត់ជាសិទ្ធិរបស់គាត់ហើយមួយទៀតខ្ញុំអត់បានចូលរួមដឹកនាំធ្វើបាតកម្មនោះទេដោយសារតែសាលាខេត្តបាត់ដោយសារខ្ញុំហើយប៉ុន្តែយើងឃើញថាកម្លាំងសមត្ថកិច្ចរាប់រយរាប់ពាន់នេះស្ទើរតែពាន់នេះនឹងដែលបញ្ជូនមកដាក់នៅក្នុងច្រកអន្តរជាតិ
ត្រូវប៉ះពាល់សម្រាប់ផ្នែកសាធារណៈឯពូគាត់គាត់ធ្វើនឹងគឺដោយអហិង្សាដោយសន្តិវិធីដោយទៀនទារស់គាត់ទៀនទាមករស់ទេមិនមែនទៀនទាអីក្រៅពីហ្នឹងទេហើយក៏គ្មានអីណាក្រុមអកតេឬក្រុមអីទេអត់មានទេគឺមានតែឆ្នាំងបាយរបស់ពួកគាត់ហ្នឹងឯងគាត់ទៀនទាគឺទៀនទាមករស់ហើយប៉ុន្តែបើសិនជាការបើកទូលំទូលាយដូចជាមានចែងក្នុងរដ្ឋធម្មនុញ្ញការបញ្ចេញមតិចែងបញ្ចេញមតិនេះវាចឹងនិយាយថានៅក្នុងរដ្ឋធម្មនុញ្ញវាមានចែងនឹងមាត្រា341ប៉ុន្តែរដ្ឋធម្មនុញ្ញនោះហាក់ដូចជាគេមិនឲ្យតម្លៃច្បាប់កម្ពុជារបស់ជាតិហ្នឹងត្រូវបានគេទាត់ចោលត្រូវបានគេមិនយកមកអនុវត្តប៉ុន្តែបើសិនជាអនុវត្តទៅតាមគោលការណ៍ច្បាប់រដ្ឋធម្មនុញ្ញដែលមានចែងហ្នឹងគឺវាល្អឯងអញ្ចឹងយើងឃើញថារដ្ឋធម្មនុញ្ញក៏បានចែងដែរថាសេរីភាពក្នុងការបញ្ចេញមតិរបស់ប្រជាពលរដ្ឋគឺធ្វើដោយសេរីការបោះពុំផ្សាយនេះធ្វើដោយសេរីប៉ុន្តែបើសិនជាអនុវត្តតាមច្បាប់នឹងមែនមនុស្សចូលរួមរាប់ម៉ឺនរាប់សែននេះមិនមែន30នាក់ហ្នឹងទេប៉ុន្តែដោយសារតែមានការរឹតបន្តឹងការបង្ហាញកម្លាំងការចល័តកម្លាំងការដើរផ្សព្វផ្សាយគម្រាមកំហែងអីផ្សេងផ្សេងហ្នឹងគឺវាធ្វើឲ្យការប្រជាពលរដ្ឋហ្នឹងមិនមានការចូលរួមច្រើនទេ30នាក់ហ្នឹងគឺគាត់តែជាតំណាងមនុស្សរាប់ម៉ឺនរាប់សែននាក់នៅក្នុងក្រុងប៉ោយប៉ែតនេះគឺគាត់ចង់បញ្ចេញមតិចង់បង្ហាញថាមនុស្សនៅក្នុងក្រុងប៉ោយប៉ែតសុទ្ធតែមានការលំបាកដូចគ្នាមិនមែនថាក្រុងប៉ោយប៉ែតទេបងប្អូនមួយចំនួនទៀតដែលទទួលផលពីការរកទទួលទាននៅក្រុងប៉ោយប៉ែតក្រុមគ្រួសាររបស់គាត់ដែលផ្ញើប្រាក់ខែទៅដែលផ្ញើលុយទៅណាពីបុគ្គលិកកាស៊ីណូណាអ្នកចេញជួបផ្សារថៃចេញជួបផ្សារលំខ្លួនបានថាវិការនោះផ្ញើឲ្យឪពុកម្ដាយគាត់កូនចៅគាត់នៅតាមបណ្ដាស្រុកខេត្តមួយចំនួនទៀតនៅទូទាំងប្រទេសអាហ្នឹងគឺប៉ះពាល់ទាំងអស់ណាប៉ះពាល់ទាំងអស់អញ្ចឹងបើសិនជារដ្ឋាភិបាលថាឥឡូវយើងនីតិរដ្ឋហ្នឹងបើសិនជាមនីតិរដ្ឋពិតប្រាកដបើឲ្យគាត់តវ៉ាទៅដោយអហិង្សាទៅជួយការពារពួកគាត់ទៅឲ្យវាត្រឹមត្រូវទាំងអស់គ្នាទៅអាហ្នឹងគឺយើងធ្វើតាមតេតិច្បាប់ទៅជូនដំណឹងជូនអីទៅគាត់បដិសេធហ្មងអាហ្នឹងគឺវាមានមនុស្សឡើងមកច្រើនហើយបើសិនជាយើងប្រើកម្លាំងទប់ស្កាត់អញ្ចឹងវានឹងអាចធ្វើឲ្យប្រជាពលរដ្ឋហ្នឹងមានទុក្ខលំបាកកាន់តែខ្លាំងទៅហើយអាបុះក៏កាន់តែហើមហើមទៅប្រជាពលរដ្ឋគាត់ទ្រាំចង់និយាយថាឥឡូវនេះយើងមើលទៅថាស្ងប់ហើយប្រទេសកម្ពុជានឹងស្ងប់ហើយប៉ុន្តែអាភិបិទ្ធចិត្តរបស់ប្រជាពលរដ្ឋហ្នឹងអាកាពះរបស់ប្រជាពលរដ្ឋហ្នឹងវាអត់វានៅអត់សុខណាអត់មានអីហូបការស្រេកឃ្លានហ្នឹងគឺវាមានវិសាលភាពធំធេងអាហ្នឹងគឺនៅតែមានបន្តអញ្ចឹងហើយបិទច្រកកាន់តែបិទទៅហើយយើងសំណូមពរឲ្យរាជរដ្ឋាភិបាលកម្ពុជានិងរាជរដ្ឋាភិបាលថៃបើកច្រកឡើងវិញថាអត់មានទៀមទាអីក្រៅនឹងទេទៀមទារឿងឆាំងបាយហ្នឹងអាហ្នឹងគឺពួកគាត់ក៏ទៀមទាតែប៉ុណ្្នឹងហើយខ្ញុំដូចថ្ងៃទី10ហ្នឹងគឺខ្ញុំទៅហ្នឹងគឺខ្ញុំគោលដៅរបស់ខ្ញុំគឺខ្ញុំទៅឡើងទៅភ្នំពេញទេគាត់ហ្នឹងក៏ខ្ញុំឃើញពួកគាត់ហែក្បួនអញ្ចឹងខ្ញុំក៏ចុះថតដោយសារតែនិយាយថាដូចផ្លែឃើញគេពាក់អាវអញ្ចឹងពួកគាត់តែមានកំណត់ពាក់អាវពាក់អីអញ្ចឹងខ្ញុំក៏ចុះថតស្រាប់ទៅដល់អាសន្តាគារស៊ីធីប៉ោយប៉ែតហ្នឹងគេចាប់យកទូរស័ព្ទខ្ញុំទាំង2គ្រឿងហើយខ្ញុំសូមបញ្ជាក់ជូនថាការចាប់យកទូរស័ព្ទរបស់ខ្ញុំហ្នឹងគឺអាយហ្វូនសិចផ្លាស់មួយគ្រឿងហើយនឹងទូរស័ព្ទ Oppo AS 11 Pro មួយគ្រឿងអញ្ចឹងការចាប់យកទូរស័ព្ទរបស់ខ្ញុំខ្ញុំផលលើទីសាធារណៈទេខ្ញុំហេតុក៏ខ្ញុំអត់បានចូលរួមក្នុងការធ្វើបាតកម្មឬក៏ចូលរួមនៅក្នុងក្រុមពាក់អាវអរគុណសន្តិភាពខ្ញុំសូមរួចផងនឹងទេខ្ញុំអត់បានចូលរួមទេខ្ញុំថតពីចម្ងាយហើយខ្ញុំថតនៅលើទីសាធារណៈខ្ញុំអត់បានថតនៅទីឯកជនទេហើយចវាយក្រុងបញ្ជាឲ្យគេមកដកទូរស័ព្ទខ្ញុំនេះគឺជាអំពើខុសច្បាប់ឯងការដកហូតដោយទុច្ចរិតឯងនេះបើយោងតាមច្បាប់មាត្រា353នៃក្រមព្រហ្មទណ្ឌពរិជ្ជនាចក្រកម្ពុជាឆ្នាំ2009នេះគឺបានបង្ហាញយ៉ាងច្បាស់ថាការដកហូតដោយទុច្ចរិតរបៀបនេះគឺជាការដកហូតដោយខុសច្បាប់អញ្ចឹងណាអភិបាលក្រុងប៉ោយប៉ែតនោះត្រូវតែទទួលខុសត្រូវមុខច្បាប់ឥឡូវនេះខ្ញុំមិនចង់ថានិយាយអំពីច្បាប់ពីអីទេឲ្យយកទូរស័ព្ទរបស់ខ្ញុំទៅដល់ផ្ទះវិញណាទូរស័ព្ទខ្ញុំអត់មានខុសទេអ្នកឯងដកទូរស័ព្ទខ្ញុំគឺជាអំពើបំពានច្បាប់គឺជាអំពើរំលោភច្បាប់ណារំលោភទាំងច្បាប់រដ្ឋធម្មនុញ្ញរំលោភទាំងច្បាប់អាក្រមព្រំមិនតាន់នៃប្រជាជាតិអាចកម្ពុជានិយាយពីច្បាប់ដូចគ្នាណាខ្ញុំនិយាយអំពីអំណាច
bơ ngày ấy mà ban làm này mới cứ cất lên để cho bà được như thế để sao được cái tay tăng đôi bắt được thang cái tay nhất cứ ăn được rất là tay tăng này ấy là được chia cho vài còng vấn đề ăn được rất bên mình ai không chiên cho bà chiên hay được cho bà rót hoa mà nồi mà thế này cứ chưa được gì những gì ở đồng lạp tiếp đồng ở khi hay được chia bộ đồng tiền hết miễn tiếp smart thì mình buông mục bà đã ở bài hai ấy để chẳng khi ông xong ở lục ạt bị ba không bạn chia cái vô thu rồi sắp mà ở khi ông ở đó tiệt khi ông ăn miếng đầu ca tại vô thu sắp đâu nè thì hay mình bạch mà hao khi ông mình khi ông ăn tao đây bữa này ấy bằng tiền chứ mà khi ông ăn ban bằng tiền chứ mà bây khi ông ăn ban tao tiền à giờ mai không ai chỉ nữa không khi ông ăn miếng tao tiền nè chả phân lục đơn tự thi hạt ấy ban chỉ lục mình tự do đó thì cần lấy lục bà rằm pi pành hai muối rồi giang mạnh luôn chả tôi đó thì cần lấy bữa bỏ cái chắp vay riêng của mấy cái cầm riêng cầm hai cây giang mấy cả ba đấy tôi vừa ăn những sự bật tập kia tập nhắm bữa nó còn lại và cái anh ấy nó cứ chắp lục sinh vật nã tôi cầm cây cầm riêng mấy khác cái cầm riêng vô sơn nam hiện nay ở thứ cây sơn nhà án á sơn nam hiện nay thứ cây sơn nhà nó cứ chỉ bắt cầm hai chỗ cứ bấm pin cho bắp nó cây sơn nhà nó cứ nơi nè vô mà anh nó cứ ai vô mà đang kia to tăng theo tam phong cho bắp đấy bạn ở ấy thì ấy chạp kê cho tôi cùng riêm Snam vô tôi Snam bị đai nữa à lỡ xong ơi Atika con bằng hai Snam bị đai nhưng mà hay cùng riêm kê quay kê nó mua sạch chìa à lúc sinh vật nạ đọ hô tu rồi sạp kê vô tôi chê tam tèm bơ chất á tôi cũng sổ rộp thông mà nói như thế cha lục bật thi đời xa tại dương áp bê tờ hái lục miên chìa mà tệ bà là vậy trong cơ hội ta cùng rộng phàn can để được lục miên bật sáng năng ta nâng trâu chụp chung khỉa mà đoàn tiết tế đầm bây sài rộn nó sài như cha cả thôi ba tự cam cứ chỉ xuất robot phải chia robot cả bản chính mà tệ cứ chỉ xuất robot phải chia robot để bản chính robot tham mà nói ra thành như nhưng chẳng xuất cả bản chính mà tệ robot phải chia robot cứ xong ai phụ phát thôi đời tôi này nhé khi nhóm ắt lục đáy khi nhóm ắt từ biệt từ chết rồi có riêng phe này cả ấy thì cả phương ba tự cam mới việc không thể miên kia thế bởi ai ai trả nợ được tham bản chính mà lúc kia để ắt để sống chết này bởi tôi cái ở clean ở rất bất sự sợi phiền cái cục sao bây giờ nó xuất hiện cái nó sốc chất cái ai nó sốc bán này anh cứ xong bị chuyện chứ ngã thì sốc bỏ quậy quạt để quạt phơi ấy biết rừng ngày cái đó bờ sắt thì admin tổng nó phai không cả bật trọ bật trọ đang thế hay đâu để bật ao thay cho màu tam tam bơi chất những cái mưa tư bị chia bùn nó không quậy quậy cả để chia chặt tới chia chặt tới này nên bật thi chẳng miền này thá cầm có ai nâng tư chụp chung đặt luôn ai nơi bên nam mũi mình toàn miền bắc lìa chạy lại là lại tên nick chấm xong ở con trai lục đơn bật thi đã ban chụp này bên đó xem phía ao vật chịu gì dài bên này chỉ miền lìa lục trầm bận này cha cha luôn là niêng chỉ tìm trai nơi bên cần lá mau khẩu mục tiền nick xong luôn là niêng rong chăm đập bắt xem phía toàn mũi chỉ mũi lục cầm sóc trong vinh thật ta campuchia bàn phơ vây cột quan chấm buộc chỉ bờ đặt luôn ai hai lần nữa nước không stand phía bị bắt chấm ngư câu vị đập bản bún tớp hiên bắt đầu cầm nết tớp prote đỏ tì cha tẹt tông tận nâng sực đây đi cam mũi xanh tiệt rồi bao lục tin giả cà ria cầm đẹp vị phía lực lang thao vật miền rồi bao mê bạ bờ trang từ campuchia vĩnh cứ chỉ riêng sầm khán na nước không cả đặc nom cả nạp bạ sừng cua chiết lang vĩnh có bàn tay phụ kê miền sừng khâm tay tuôi thao lục sầm đằng xí nâng từ campuchia bàn tuốt bay chỉ bạt nịch cả đầy đẹp vị phía anh tha mê đặc nom bạ chập bón co mình ai chốc chay lời ca rang tụp mê bạ bờ trang nâng kiếp sừng cọt bờ chia bờ ban dù ông vay nụ đài trả lục tin giả cà ria rê cá bò đồ miên ni nè khó mơ phân hạ phí vọt sẵn cùng lục mà đất sinh trí miên bạc sát thà chùm lúc nhớ bài nơi Campuchia sắp thang này miên phơi nà lõi chiên krai phì mê đường nôm cả nạ bạc cả nằm nạy nâng cả nạ bạc bạc trắng chứ đưa rơi dốc ca cho cha khá nêu với nụ tỷ nơi sắp bê rơi tham phí bàl cùng phong trả rong sầm biết phì bạc tê lục xế rấy nâng ca rơi bòm ra tìm tìa dịch đầu tiên bằng Potter mình ai bằng to ở dưới nhiều bài bằng dưới ông vãi đời xa tay cầm lăng mà hai chân phục hình chiều trong phạm đồ robot bị chia tập tay nó cứ chia robot đại miên mà hoàn tại tài chiến kế bờ thiếp từ chiều mui năng robot đặt tay để cho nên hai bờ sân chia dân là ca này ca cho cha đời sản thể vị thi vị chia dân là ca robot bị chia tập tay hay không ca ở đây đại nền nhiều bài mình chưa rơi dân là ca không có cho cha đời sản thể vị thi tế cứ viên năm bậc hai dạng số ba tha robot đã nghĩa tranh vì bị chia tập tay nó cứ chia robot đang mình miên là dụ quen như hai để hay viên năm bậc con năm bậc hai tôi đo này là vô bài luôn ấy hay năm đo cùng chia bỏ lại để mà đo cái lực lang robot này bị phiền nên là cho pelo xong lần si và các vị pan ca với lực cho lòng mình chỉ lực tỷ phí nên không pel chắp thằng mộng này lực xong lần si và thiên sĩ tì cái nắp bạc sang khối chiến miên và sa thả lúc nâng tới sân cửa và chia thập tay nơi Campuchia, mình bằng đoài ở lúc này dưới đoàn mình trai hồn sàn đựng nôn bạc tế,
បិទសិទ្ធិសេរីភាពពលរដ្ឋនិងបង្កឲ្យមានអំពើអយុត្តិធម៌សង្គមច្រើននោះឡើយខ្ញុំបានបញ្ជាក់ថាខ្ញុំនឹងលៃលកមកប្រទេសកម្ពុជាវិញដោយមិនចាំបាច់តាមប្រកាសថាមកតាមជើងយន្តហោះណាប្រកាសថាចូលមកប្រទេសណាមួយថ្ងៃណាបើខ្ញុំប្រកាសមុនវាខូចការដូច្នេះខ្ញុំត្រូវតែរៀបចំគម្រោងសម្ងាត់ពេលណាខ្ញុំមកដល់គឺមកដល់តែម្ដងតើតើនៅផែនការវិលចុះស្រុកវិញរបស់លោកសំរងស៊ីជាលើកទី2នេះអ្នកខ្លោមមើលផ្នែកអភិវឌ្ឍសង្គមលោកមនិតមាសនេះវិញមានប្រសាសន៍ថាការប្រកាសរបស់លោកសំរងស៊ីនៅពេលនេះអាចគ្រាន់តែជាសង្គ្រាមចិត្តសាស្ត្រនយោបាយច្រើនជាងតែទោះជាយ៉ាងនេះក្តីបណ្ឌិតមាសនេះសង្កត់ធ្ងន់ថាលោកសំរងស៊ីគួរតែមានយុទ្ធសាស្ត្រជាក់លាក់អំពីផែនការវិលចុះស្រុកវិញដោយលោកបានលើកពីគម្រោងមេដឹកនាំគណបកប្រឆាំងនៅប្រទេសហ្វីលីពីនដល់ប្រឆាំងនឹងមេដឹកនាំផ្ដាច់ការគឺលោកហ្វេដណុងម៉ាកូសមានផែនការច្បាស់លាស់ក្នុងការវិលចូលស្រុកវិញទោះបីជាត្រូវគេបាញ់សម្លាប់នៅពេលចុះពីយន្តហោះក្តីគេបានដៅរួចស្រេចហើយថាមកមានតែ2ទេគឺទី1អាចរស់គេចាប់ខ្លួនហើយទី2គឺស្លាប់ក៏ប៉ុន្តែពេលនោះគឺការរៀបចំកម្លាំងមហាជួនសម្រាប់បើកផ្លូវឈាមនេះគឺបានរៀបចំរួចស្រេចអញ្ចឹងនៅពេលដែលគេបាញ់គណៈបកមេគណៈបកប្រឆាំងស្លាប់ភ្លាមគឺពេលនោះគឺមានការក្រោកឈរឡើងនៅទូទាំងប្រទេសហ្វីលីពីនរហូតដល់បានបណ្ដេញមកកោចចេញពីដំណែងលោកហ៊ុនសែនបានចោទប្រកាន់លោកសំរងស៊ីថាជាមេខ្លោងដើម្បីចង់ផ្ដួលរំលំរបបនេះនិងចង់បំផ្លាញនៅអ្វីដែលលោកហៅថាជាសន្តិភាពដែលលោកហ៊ុនសែនអាងថាលោកបានកសាងឡើងជិត40ឆ្នាំមកនេះលោកហ៊ុនសែនបានប្រព្រឹត្តទាំងរលាការទាំងកម្លាំងប្រដាប់អាវុធរាំងខ្ទប់មិនឲ្យលោកសំរងស៊ីវិលចូលច្រកវិញបានកាលពីឆ្នាំ2019ក្រុមលេះថាដើម្បីការពារសន្តិភាពទាក់ទងនឹងបញ្ហានេះនៃវិភាកអះអាងថាការដឹកនាំរបស់ក្រុមមេដឹកនាំប្រជាការនៅលើពិភពលោកនិងនៅក្នុងតំបន់គឺមានលំនាំប្រហាក់ប្រហែលគ្នាដល់ក្រែងដឹកនាំយូរឆ្នាំមិនចង់ចុះចាញ់ពីអំណាចដោយប្រើប្រាស់ប្រជាធិបតេយ្យជាខែលសម្រាប់បិទបាំងមហិច្ឆតាលោភលន់អំណាចរបស់ខ្លួនមេដឹកនាំរបៀបនេះមានដូចជាលោកហ្វឺដីណង់ម៉ាកូសអតីតប្រធានាធិបតីហ្វីលីពីនកាន់អំណាចរយៈពេល21ឆ្នាំលោកស៊ូហាតូអតីតប្រធានាធិបតីឥណ្ឌូនេស៊ីក្រៃអំណាចរយៈពេលជាង30ឆ្នាំនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាន់អំណាចជិត40ឆ្នាំជាដើមប្រទេសជាតិក្រោមការដឹកនាំរបស់មេដឹកនាំទាំងនេះពោពេញដោយអំពើពុករលួយប្រើប្រាស់អំពើហិង្សានិងយកតុលាការជាឧបករណ៍នយោបាយព្រមទាំងគៀបសង្កត់បំបិតសិទ្ធិសេរីភាពប្រជាពលរដ្ឋរបស់ខ្លួនបង្កើតបាក់ពួកនិងញៀននិយមជាដើមតាក់ទងនឹងការដឹកនាំនេះលោកហ៊ុនសែនបានប្រកាសកាលពីខែមិថុនាដោយលើកសរសើរខ្លួនឯងថាលោកជាមេដឹកនាំពូកែដែលអាចគ្រប់គ្រងប្រទេសបានរហូតដល់ជិត40ឆ្នាំលោកបន្តថាបច្ចុប្បន្ននេះក្រៅពីលោកគ្មាននរណាអាចដឹកនាំប្រទេសបានទេហើយលោកនឹងបន្តកាន់អំណាចយ៉ាងតិចបំផុត10ឆ្នាំទៀតវារត់ទៅជ្រកក្បាលនៅស្រុកគេហើយវាអបចុកវាគ្មានអីធ្វើវាគិតតែឡាយទៅនិយាយទៅផ្ទេរអំណាចទៅរហូតដល់ជួយប្រជុំសភាថាលោកហ៊ុនសែនខកចិត្តខ្លាំងណាស់ព្រោះអាចបានផ្ទេរអំណាចឲ្យកូនប្រុសគេហាញ់នៅធ្វើអ្នកណាមានសមត្ថភាពមកជំនួសហ៊ុនសែនបច្ចុប្បន្ននេះឥឡូវនិយាយពិតចេញមកមកក្នុងតួអង្គនៃគណៈបព្វជិជនអត់មានអ្នកណាទេមានតែពួកអ្នកឯងចង់ធ្វើប៉ុន្តែអ្នកប្រហែលជាចាំជាតិក្រោយនៅពេលដែលហ៊ុនសែនមានវត្តមាននៅទីនេះទោះបីជាលោកហ៊ុនសែនមានមហិច្ឆតាចង់ដឹកនាំប្រទេស10ឆ្នាំទៅមុខទៀតនិងមានបំណងចង់ផ្ទេរអំណាចឯកូនដោយប្រមានទាំងគណៈបព្វប្រឆាំងទាំងសមាជិកបករបស់ខ្លួនដូចនេះក្តីក៏ប៉ុន្តែនេះវិភាគមើលឃើញថាលោកហ៊ុនសែនមិនអាចសម្រេចបំណងរបស់ខ្លួនបានឡើយដរាបណាលោកមិនកែប្រែរបៀបដឹកនាំឬងាកមកដើរលើកគន្លងប្រជាធិបតេយ្យឡើងវិញទេនោះលោកបណ្ឌិតមាសនេះមានប្រសាសន៍ថាប្រទេសនៅលើពិភពលោកមិនថានៅកម្ពុជាមិនថានៅប្រទេសណានោះទេឲ្យតែដឹកនាំកាន់តែគៀបសង្កត់បំបត្តិសិទ្ធិសេរីភាពគឺចលនាមហាជនកាន់តែរើបម្រាស់លោកបន្ថែមថាទោះបីជានៅកម្ពុជាសប្តាហ៍នេះអញ្ញាធិបតេយ្យចាប់ខ្លួនយុវជនដល់តវ៉ាទាមទារយុត្តិធម៌សង្គមកាន់តែច្រើនក្តីពុំមានន័យថាបរដ្ឋនិងយុវជនមានការតក់ស្លុតនិងភ័យខ្លាចនោះដែរនៅពេលដែលមានការគៀបសង្កត់នឹងកាន់តែខ្លាំងធ្វើបាបបរដ្ឋកាន់តែខ្លាំងនឹងពេលហ្នឹងគឺស្ថានភាពវាបានបង្ហាញទៅដល់កងកម្លាំងប្រដាប់អាវុធដែលបង្ហាញថាវាការធ្វើបែបហ្នឹងវាហាក់ដូចជាកាន់តែអាក្រក់ទៅអាក្រក់ទៅសម្រាប់បរដ្ឋអញ្ចឹងហើយបានជាយើងឃើញនៅក្នុងប្រទេសហ្វីលីពីនក៏ដោយនៅប្រទេសឥណ្ឌូនេស៊ីហ្នឹងគឺទីចុងផុតនៅពេលដែលរដ្ឋាភិបាលព្យាយាមបញ្ជូនកម្លាំងប្រដាប់អាវុធដើម្បីទៅបង្ក្រាបចលនាមហាជនហ្នឹងគឺពេលហ្នឹងគឺឃើញថាកម្លាំងប្រដាប់អាវុធហ្នឹងបែរទៅជាដាក់លើងចុះក្រោមហើយដើរជាមួយពលរដ្ឋតែពេលនោះធ្វើឲ្យរដ្ឋាភិបាលលែងហ៊ានមិនអាចធ្វើបានណាលើពីនេះទៀតនិព្វិភាពមើលឃើញថាការដឹកនាំបែបផ្ដាច់ការគៀបសង្កត់និងធ្វើទុកបុកម្នេញពលរដ្ឋនេះនឹងមិនទទួលបានជោគជ័យរយៈពេលវែងនោះទេជាក់ស្ដែងដូចជាអតីតមេដឹកនាំហ្វីលីពីនលោកហ្វឺដីណង់ម៉ាកូស
ដោយសារតែបរិបទពុកគ្រប់គ្រងងើបបះបោកាន់តែខ្លាំងឡើងនៅទូទាំងប្រទេសធ្វើបាតកម្មទម្លាក់មេដឹកនាំប្រជាការនេះបានជោគជ័យនៅឆ្នាំ1986មេដឹកនាំប្រជាការមួយរូបទៀតគឺអតីតមេដឹកនាំឥណ្ឌូនេស៊ីលោកសូហាតូក៏មិនមានវាសនាល្អដែរនៅទីបំផុតទោះបីជាលោកប្រើអំណាចប្រជាការនិងប្រើកងកម្លាំងយោធាដើម្បីការពារអំណាចក្រុមបកពួករបស់ខ្លួនយ៉ាងណាក៏ដោយក៏កម្លាំងមហាជនពុះគ្រប់គ្រងចង់ផ្លាស់ប្ដូរមេដឹកនាំរូបនេះចេញដោយសារតែរងការឈឺចាប់អត់ទ្រាំនឹងការគាបសង្កត់ឡើងបានប្រជាពលរដ្ឋរួមគ្នាធ្វើមហាបាតកម្មទម្លាក់មេដឹកនាំប្រជាការសូហាតូនៅទីបំផុតលោកសូហាតូគ្មានជំរើសអ្វីក្រៅពីបង្ខំចិត្តលាលែងពីតំណែងនៅថ្ងៃទី21ខែឧសភាឆ្នាំ1998សម្រាប់នៅកម្ពុជាវិញនៅវិភាគលើកឡើងថាលោកហ៊ុនសែនក៏ប្រហែលអាចមានវាសនាដូចមេដឹកនាំប្រជាការហ្វីលីពីននិងឥណ្ឌូនេស៊ីនេះដែរបើសិនជាលោកមិនធ្វើកំណែទម្រង់ងាកទៅដើរលើកន្លងប្រជាធិបតេយ្យនិងនីតិរដ្ឋឲ្យបានពិតប្រាកដទេនោះខ្ញុំទីនសាការីយ៉ាសិរីប្រធានីវ៉ាស៊ីនតោនចានៅក្នុងការផ្សាយបន្តទៅនេះយើងមានកិច្ចសម្ភាសផ្ទាល់មួយតាមប្រព័ន្ធវីដេអូ Skype ជាមួយអ្នកវិភាគនយោបាយលោកបណ្ឌិតលោកកឹមសុខចាលោកកឹមសុខនឹងបកស្រាយជាមួយថាតើកម្ពុជាបានធ្វើអ្វីគ្រប់គ្រាន់ចំពោះប្រជាពលរដ្ឋខ្លួនឯងហើយឬនៅក្នុងស្ថានភាពវិបត្តិជំងឺ COVID-19 តើហ៊ានផ្ដល់គំនិតទៅឲ្យប្រទេសដទៃចានាងខ្ញុំសូមជម្រាបសួរលោកកឹមសុខពីចម្ងាយលោកចាកែសុខណាស់បាទចាលោកកឹមសុខសុខសប្បាយជាតិទេលោកចាថ្ងៃនេះបាទសុខសប្បាយជាតិបាទចាមុននឹងកិច្ចជជែកពិភាក្សាគ្នាលើបញ្ហានេះនេះខ្ញុំក៏សូមជម្រាបជូនលោកអ្នកស្ដាប់ដែរថាថ្លៃនៅក្នុងសន្ទរកថាកម្រាស់3ទំព័រសម្រាប់កិច្ចប្រជុំកំពូលឆ្នាំ2020នៃវេទិកាសេដ្ឋកិច្ចពិភពលោកដែលធ្វើឡើងតាមបណ្ដាញអ៊ីនធឺណិតរយៈពេលកាលពីរសៀលថ្ងៃទី22ខែកញ្ញាម្សិលមិញហ្នឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាដើម្បីជួយប្រទេសក្រីក្រដោយកម្ពុជាទប់ទល់នឹងវិបត្តិដោយសារតែជំងឺ COVID-19 ហ្នឹងគឺត្រូវធានាលំនឹងជីវភាពរស់នៅប្រជាពលរដ្ឋប្រែคลายការគម្រាមកំហែងពីជំងឺ COVID-19 នេះទៅជាឱកាសសម្រាប់ការកែតម្រង់នៅក្នុងប្រទេសនិងរក្សានៅភាពជាដៃគូជាសកលសម្រាប់ធានាបាននូវសន្តិភាពនិងស្ថិរភាពនៅក្នុងតំបន់ជុំវិញការអាងនឹងការអះអាងថារក្សាលំនឹងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនេះលោកអ្នកទស្សនាលោកអ្នកស្ដាប់និងអ្នកទស្សនារួមទាំងលោកកឹមសុខបានដឹងហើយថាកសិករកម្មករសេដ្ឋកិច្ចក្រៅប្រព័ន្ធអ្នកធ្វើការតាមផ្ទះតាមក្លឹបកំសាន្តកម្មកររោងចក្រវិស័យកាត់ដេរផ្សេងផ្សេងទៀតអ្នកធ្វើការតាមសន្តាគារនឹងនៅតែជួបជុំគ្នាតវ៉ាស្ទើររាល់ថ្ងៃអំពីវិវាទការងារដោយដែលលោកដិនពុទ្ធីនៅក្នុងការផ្សាយកម្មវិធីវិទ្យុមុននេះបន្តិចហ្នឹងគឺថាស្ថានភាពពលរដ្ឋរស់នៅតាមតំបន់ព្រំដែនច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតនឹងក៏នៅតែជួបការលំបាកខាងជីវភាពដោយសារតែវិបត្តិនៃការរីករាលដាលនៃជំងឺ COVID-19 ហើយធ្វើឲ្យប៉ះពាល់ដល់ពួកគាត់នៅផ្នែកបាត់បង់នៅប្រាក់ចំណូលហើយការដែលជួបជុំតវ៉ានឹងពួកគេក៏បានស្នើសុំប្រាក់ឧបត្ថម្ភ40ដុល្លារហើយថារបបក្រុងភ្នំពេញនឹងមិនបានឆ្លើយតបទៅនឹងតម្រូវការជាក់ស្ដែងរបស់ពួកគាត់ដែលកំពុងរងផលប៉ះពាល់ដោយសារតែវិបត្តិនេះនៅឡើយទេពួកគាត់ក៏រស់នៅយ៉ាងវេទនាហើយក៏កំពុងតែជាប់ជំពាក់បំណុលវណ្ណកទៅទៀតផងលោកកឹមសុខត្រង់ចំណុចនេះថាតើកម្ពុជាពិតជារក្សាលំនឹងជីវភាពប្រជាពលរដ្ឋមែនឬគ្រាន់តែជាការនិយាយបែបប្រជាពិធឬក៏បោកប្រាស់ប្រជាពលរដ្ឋទេលោកចា៎ទ្រឹស្ដីនៅក្នុងសន្ទរកថារបស់លោកហ៊ុនសែនមិនខុសទេក៏ប៉ុន្តែវាបញ្ច្រាស់ទិសអនុវត្តជាក់ស្ដែងហើយទ្រឹស្ដីរបស់គាត់ចំនួន7ចំណុចនោះខ្ញុំឃើញនិយាយច្រើនអំពីកិច្ចសហប្រតិបត្តិការជាសកលគឺចំណុចទី4ទី5ទី6និងទី7គាត់និយាយអំពីកិច្ចសហប្រតិបត្តិការជាសកលក៏ប៉ុន្តែជាសកលកម្ពុជាក្រោមការដឹកនាំរបស់គាត់មិនបានធ្វើឲ្យមានភាពល្អប្រសើរនៅក្នុងដំណើរកិច្ចសហប្រតិបត្តិការជាមួយនឹងប្រទេសម្ចាស់ជំនួយធំៗដូចជាសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបទេហើយនៅក្នុងសន្ទរកថារបស់លោកហ៊ុនសែនចំនួន7ចំណុចដែលនិយាយអំពីការកសាងឈ្មោះទៅមុខប្រកបដោយចីរភាពនៅក្នុងប្រទេសដែលមានសេដ្ឋកិច្ចកំពុងអភិវឌ្ឍហ្នឹងគឺអត់បាននិយាយឲ្យបានលំអិតឬគឺគ្មាននិយាយទាល់តែសោះអំពីមូលដ្ឋានធំ3ទៀតដែលត្រូវមាននៅក្នុងដំណើរនៃការកសាងសេដ្ឋកិច្ចប្រកបដោយចីរភាពគឺច្បាប់ក៏អត់និយាយស្ថិរភាពនយោបាយក៏អត់មាននិយាយ
ហើយវិធានការដោះស្រាយលើការប្រឈមជាក់ស្ដែងដែលប្រជាពលរដ្ឋកំពុងតែជួបប្រទះក៏អត់និយាយចាលោកកំសុកចំណុចនេះលោកថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអត់និយាយហេតុអីបានជាអត់និយាយប៉ុន្តែគាត់មានវោហារសាសអាចនឹងលើកឡើងអំពីថាអាចរក្សានៅស្ថិរភាពលំនឹងអីដល់ប្រជាពលរដ្ឋបានមានជាលេសអីមានទុនអីដើម្បីនឹងយកមកនិយាយបានឲ្យប្រជាពលរដ្ឋជឿទុកចិត្តនោះចាយើងមើលជាក់ស្ដែងគាត់និយាយអំពីកិច្ចសហប្រតិបត្តិការក៏ប៉ុន្តែកម្ពុជាក្រោមការដឹកនាំរបស់គាត់ទី1ត្រូវសហភាពអឺរ៉ុប pure EBA 20% ទី2ត្រូវសហភាពអឺរ៉ុបព្រមានដាក់នៅក្នុងបញ្ជីខ្មៅនៃប្រទេសដែលលាងលុយកខ្វក់ហើយទី3ចុងក្រោយអ្នកណាក៏ដឹងសហរដ្ឋអាមេរិកដាក់សម្ពាធចំមុខដោយការធ្វើទណ្ឌកម្មដល់ក្រុមហ៊ុនចិនដែលរកស៊ីជិតស្និទ្ធជាមួយក្រុមមេដឹកនាំកម្ពុជាដូច្នេះចំណុចទី1ដែលគាត់និយាយអំពីកិច្ចសហប្រតិបត្តិការនេះគឺបញ្ច្រាស់ការអនុវត្តជាក់ស្ដែងដែលមាននៅក្នុងប្រទេសកម្ពុជាចំណុចទី2ដែលគាត់និយាយអំពីបញ្ហាមួយចំនួនដែរក៏ប៉ុន្តែរឿងដែលលោកស្រីជីវីលើកឡើងអំពីការរក្សាលំនឹងនៃជីវភាពរបស់ប្រជាពលរដ្ឋឬក៏រក្សាផលិតភាពឬក៏ផលិតកម្មនៅក្នុងប្រទេសនីមួយៗដែលគាត់សម្ដៅទៅក្នុងប្រទេសកម្ពុជានេះចំណុចនេះលោកហ៊ុនសែនគួរតែបញ្ជាក់ឲ្យច្បាស់អំពីករណីច្បាប់ហើយនិងស្ថិរភាពនយោបាយតើច្បាប់នៅប្រទេសកម្ពុជាដែលកំពុងតែក្រោមការគ្រប់គ្រងរបស់គាត់នេះមានដំណើររបៀបណាទៅហើយគាត់និយាយអំពីច្បាប់ដោយវិធីណាតើអាចនិយាយកើតទេនៅពេលដែលប្រទេសកម្ពុជាមិនទាន់ប្រឈមនឹងការផ្ដាច់ EBA ការប្រមូលពន្ធអត់ទាន់កម្រើកឡើងទេមានកំណើនបន្តិចបន្តួចក៏ប៉ុន្តែនៅពេលដែលសហភាពអឺរ៉ុបប្រមានផ្ដាច់ EBA ក៏នាំគ្នាស្រវេស្រវ៉ាប្រមូលពន្ធកើនឡើងដូច្នេះមានន័យថាច្បាប់នៅលើមាត់របស់ក្រមលោកហ៊ុនសែនក្រមលោកហ៊ុនសែនចង់ប្រមូលក៏ប្រមូលមិនចង់ប្រមូលក៏ប្រព្រឹត្តអំពើពុករលួយតើអាចនិយាយច្បាប់ទៅរួចទេឧទាហរណ៍ Global Witness គេបានសិក្សាស្រាវជ្រាវឃើញក្រុមហ៊ុនធំធំជាង100ដែលរកស៊ីស្ថិតនៅក្រោមឥទ្ធិពលនៃគ្រួសារហ៊ុនដូច្នេះក្រុមហ៊ុនទាំងនោះច្បាស់ជាបម្រើផលប្រយោជន៍គ្រួសារហ៊ុនណាស់និយាយអំពីច្បាប់នៅក្រោមអំណាចគ្រួសារហ៊ុនកើតទេចំណុចទី3តើអាចនិយាយអំពីច្បាប់កើតទេនៅក្នុងប្រទេសកម្ពុជានៅពេលដែលប្រជាពលរដ្ឋតវ៉ាចង់បានយុត្តិធម៌និងលទ្ធិប្រជាធិបតេយ្យដែលខ្លឹមសារច្បាប់នៅក្នុងប្រទេសមានសន្តិភាពខ្លឹមសារច្បាប់នៅក្នុងប្រទេសប្រជាធិបតេយ្យមួយវាទាល់តែមានបញ្ហាអ្វីក៏ដោយគឺត្រូវដោះស្រាយដោយគ្មានអំពើហិង្សាក៏ប៉ុន្តែទីបំផុតប្រជាពលរដ្ឋបែរជារងការវាយដំការចាប់បោកដូចជាសត្វការចោទថាញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋហើយបញ្ជូនទៅគុកភ្លាមៗដោយអយុត្តិធម៌បំផុតរឿងទាំងនេះគឺធ្វើឲ្យអ្នកវិនិយោគភ័យបារម្ភខ្លាំងណាស់នៅក្នុងស្ថានភាពនៃប្រទេសកម្ពុជាយើងសពថ្ងៃម្ល៉េះហើយมันអាចទាក់ទាញវិនិយោគបានទេហើយបើយើងនិយាយអំពីស្ថិរភាពនយោបាយវិញយើងប្រៀបធៀបតែប៉ុណ្ណេះនៅប្រទេសថៃកំពុងតែមានបាតុកម្មពុះកញ្ជ្រោលនៅទីក្រុងបាងកកក៏ប៉ុន្តែបាតុកោអត់បានត្រូវតុលាការបញ្ជូនទៅដាក់ពន្ធនាគារដោយនៅប្រទេសកម្ពុជាទេហើយបើនិយាយអំពីច្បាប់នៃប្រទេសមួយនៅក្នុងសង្គមដែលមានស្ថិរភាពទាល់តែគ្រប់ករណីនៃការមានទំនាស់រវាងគ្នាជាពិសេសទំនាស់នយោបាយគេកម្រនឹងចោទអ្នកនោះជាឧទាមឬក៏ជនក្បត់ជាតិណាស់ក៏ប៉ុន្តែកម្ពុជាចោទអ្នកប្រឆាំងជាឧទាមលោកហ៊ុនសែនចោទអ្នកប្រឆាំងថាជាជនក្បត់ជាតិដូច្នេះវាប្រឆាំងអំពីខ្លឹមសារនៃអត្ថន័យដែលគេបំរុងទុកថាជាប្រទេសមានសន្តិភាពនិងប្រជាធិបតេយ្យទៅហើយកាលណាចោទបុគ្គលម្នាក់ក្បត់ជាតិឬបុគ្គលម្នាក់ជាឧទាមមានន័យថាគេអត់ចង់សម្របសម្រួលនៅក្នុងការផ្សះផ្សាជាតិទេម្ល៉េះហើយរឿងទាំងនេះក៏ធ្វើឲ្យអ្នកវិនិយោគភ័យបារម្ភដែរ
การณ์ขวักมูลฐานในการอนุวัติฉบับให้เมียนสเตอร์เพียบนโยบายเมียนเนี่ยวินิจฉัยน่าเกิดโรคซีเนอร์ประเทศกัมพูชีให้บาร์เมียนเนี่ยวินิจฉัยโรคซีเนอร์ประเทศกัมพูชีนี่ยังปีเนี่ยวินิจฉัยตรมตรนะโดยเฉพาะยังอาจจะซาลุ่มนึ่งกลางเงี้ยดอลปีเชียร์ปอดอย่างโดยมาได้บาร์เรซาลุ่มนึ่งกลางเงี้ยเหมือนบ้านแต่ยังอาจจะซาลุ่มนึ่งในชีวิตเพียบระบบปีเชียร์ปอดบานโดยวิธีนะหายังอาจเรียกซาลุ่มหนึ่งในสถานะเพียบสกมาลเพียบในปีเชียร์ปอดได้ระบบเบียบนาได้โดยเฉพาะเติมเหมือนรวยติดจ้าลูกกำศกนิคชิมจังสังเกตลังวิ่งบันทึกเตะตองตนึงจำนวนได้ลูกกำศกมีประสาทนั่งคือเตะตองตนึงสถานเพียบได้รถทับบ้านลุงยูรามเตือนสายเหมือนตอนไอ้กายปลายบ้านได้ลูกมีเลือกในจำนวนเอาไว้จำนวนมวยจำนวนนู้คือมีโดยเฉพาะปัญหาเปิดปกติลุยตอนเพียบเพียบอายุติดทอนของสังคมไปเฉยได้เหมือนตอนไอ้กายปลายบ้านให้เชียงนี่ติดเตี้ยลูกคนสายมันฟื้นบัดบังกระทมหนึ่งขนงกาบันโตนิรันดร์เพียบเศรษฐกิจกัมพูชีได้ฝึกบัดบังในประปอนอันกรุปปน EBA มาเพย์พิร้อยมอกปีกวาดนั่งมันพร้อมสตาการกรุปสถิมนุนังลัทธิประชาธิปไตยให้รีมวยเวงเตียนนุคือเพียบจะได้กู้จมวยไปพบโลกนั่งก่อชั่วปัญหาได้โดยซาแต่กัมพูชานั่งเงี่ยคลังตือรกจันกุมนีให้รหดดอลอเมริกนั่งนั่งไปพบโลกนั่งซังไซอัมปีกาได้กัมพูชานั่งอาจอนุญาตอ่อยเมียนมูลฐานตัวจันนั่งประกาศนี่แต่เธอปะปอดอลซอนสกดับบอลนึงตำแหน่งตำแหน่งเศรษฐกิจจมวยประเทศประชาธิปไตยจิจารันเทียดพองโดยซาแต่ปัญหาสหรัฐอเมริกทำไมนี่เติบแต่ดะตอนกรรมกรมหุ่นทมมวยระบาดจันนั่งคือยูดิจีได้ลงบานเลือกลางใบไม้ได้ชาแต่มันตรมแต่ปนสถานภิบสถิมนุษย์นั่งก่อเมียนกาลงบ่าคลังได้เมียนกาตอว่ากรมอยู่จนปิจิประวัติชุบชุมคณีตอวาเรื่องเตรียมเตียยุติธรรมสังคมหนึ่งการดำเนินหลวงรองชนนั่งก่อเมียนกาจับประซังหนึ่งกรมอยู่จนในเชียบตอประตอบหนึ่งมันไตรขณะปะสังครูเชียดไอเตียดได้เจ้าบ่าวเคยในจมน้อยอาวิชเมียนไอต่างอ่านนี่เมียนสถานอภิบปปันนังหายใต้เนื้อขนมสถานอภิบอมลองในการเรียดานในจมือโควิดดับบุญได้รองกัมพูชีกัมปงแต่รองพอลปะป้อนใต้กัมพูชีไอเมียนตึกหมอดไพรอย่างนั้นใต้เนื้อขนมกาดอันซาตอประเทศตะบานนะจ๊ะยังวิพีเลอตัดเพียบจะสดายโดยเด็กชมบ้านเป็นจะขัง